គណៈកម្មការវិតម្លៃអង្គភាពផ្ដល់សេវាសាធារណៈថ្នាក់ជាតិបន្តចុះពិនិត្យវិតម្លៃលើអង្គភាពផ្ដល់សេវាសាធារណៈគំរូក្នុងវិស័យអប់រំនៅសាលាបឋមសិក្សាក្រវ៉ាន់នៅថ្ងៃទី23ខែមេសាឆ្នាំ2026គណៈកម្មការបច្ចេកទេសអន្តរក្រសួងនៃគណៈកម្មការវិតម្លៃអង្គភាពផ្ដល់សេវាសាធារណៈថ្នាក់ជាតិដឹកនាំដោយឯកឧត្តមឆាយឆត្រាវុធរដ្ឋលេខាធិការក្រសួងមុខងារសាធារណៈនិងគណៈប្រតិភូដែលមានការអញ្ជើញចូលរួមពីឯកឧត្តមតោកំសៀនសមាជិកក្រុមប្រឹក្សាខេត្តលោកស្រីម៉ានីរង្សីអភិបាលរងខេត្តរួមនឹងអ្នកពាក់ព័ន្ធបានបន្តចុះពិនិត្យវិតម្លៃទៅលើអង្គភាពផ្ដល់សេវាសាធារណៈគំរូក្នុងវិស័យអប់រំសម្រាប់ការវិតម្លៃនៅដំណាក់កាលជ្រើសរើសសម្រាំងបេក្ខភាព JLP និងដំណាក់កាលចុះពិនិត្យនិងវិតម្លៃដំណាក់កាលសម្រាប់ចុងក្រោយនៅទីតាំងសាលាបឋមសិក្សាក្រវ៉ាន់ក្រុងសៀមរាបលោកស្រីម៉ានីរង្សីអភិបាលរងខេត្តបានបញ្ជាក់ថាឆ្លងកាត់ការវិតម្លៃអង្គភាពផ្ដល់សេវាសាធារណៈគំរូក្នុងវិស័យអប់រំនិងវិស័យសុខាភិបាលឆ្នាំ2025ចាប់ពីដំណាក់កាលដំបូងរហូតដល់ដំណាក់កាលជ្រើសរើសសម្រាំងបេក្ខភាព JLP និងដំណាក់កាលចុះពិនិត្យនិងវិតម្លៃដំណាក់កាលសម្រាប់ចុងក្រោយគណៈខេត្តសៀមរាបមានអង្គភាពចំនួន5កំពុងស្ថិតនៅក្នុងដំណាក់កាលនេះរួមមានអនុវិទ្យាល័យមិត្តភាពខ្មែរជប៉ុនព្រះឥន្ទកសាក្រុងសៀមរាបអនុវិទ្យាល័យអរញ្ញរាំងសីស្រុកប្រាសាទបាគងមណ្ឌលសុខភាពគោកចកក្រុងសៀមរាបមណ្ឌលសុខភាពស្រែនយស្រុកវ៉ារិននិងសាលាបឋមសិក្សាក្រវ៉ាន់ក្រុងសៀមរាបដែលកំពុងចុះវិតម្លៃនាថ្ងៃនេះឯកឧត្តមឆាយឆត្រាវុធរដ្ឋលេខាធិការក្រសួងមុខងារសាធារណៈបានមានប្រសាសន៍ថាការវិតម្លៃត្រូវបានរៀបចំឡើងដើម្បីផ្ទៀងផ្ទាត់នៅទីតាំងជាក់ស្ដែងលើលក្ខណៈវិនិច្ឆ័យគោលទាំង8និងសាកសួរបន្ថែមពីភាគីពាក់ព័ន្ធសម្រាប់ជាមូលដ្ឋានវិនិច្ឆ័យសម្រាប់ចុងក្រោយសម្រាប់ការវិតម្លៃនិងការទទួលស្គាល់បេក្ខភាពផ្ដល់សេវាសាធារណៈគំរូនិងដើម្បីបន្តស្វែងរកចំណាត់ថ្នាក់ Top 5ពីសំណាក់គណៈកម្មការបច្ចេកទេសអន្តរក្រសួងនៃគោវជោរួមមានស្តង់ដារសេវាសាធារណៈស្តង់ដារឬនិយាមនៃការផ្ដល់សេវាសាធារណៈសម្រាប់អង្គភាពការគ្រប់គ្រងហិរញ្ញវត្ថុសាធារណៈនៅក្នុងអង្គភាពការគ្រប់គ្រងនិងការអភិវឌ្ឍធនធានមនុស្សនៅក្នុងអង្គភាពការរៀបចំនិងការលម្អបរិស្ថានអង្គភាពទំនាក់ទំនងល្អជាមួយប្រជាពលរដ្ឋសហគមន៍និងដៃគូអភិវឌ្ឍព្រមទាំងការចូលរួមវិតម្លៃពីអ្នកប្រើប្រាស់សេវាសាធារណៈការដោះស្រាយបញ្ហាប្រឈមជាមួយនឹងបងប្អូនប្រជាពលរដ្ឋអាជ្ញាធរនិងសហគមន៍និងការផ្ដួចផ្ដើមគំនិតថ្មីៗនិងនវានុវត្តន៍ដើម្បីធ្វើឲ្យអង្គភាពមានដំណើរការល្អប្រសើរសូមជម្រាបថាក្រោយឆ្លងកាត់ការជ្រើសសម្រាំងដំណាក់កាលបឋមនិងដំណាក់កាលជ្រើសរើសសម្រាំងបេក្ខភាព JLP គណៈកម្មការវិតម្លៃអង្គភាពផ្ដល់សេវាសាធារណៈគណៈកម្មការវិតម្លៃអង្គភាពផ្ដល់សេវាសាធារណៈថ្នាក់បានសម្រេចជ្រើសរើសបេក្ខភាពចុងក្រោយចំនួន31អង្គភាពទាំង3កម្រិតរួមមានកម្រិតអនុវិទ្យាល័យចំនួន11កម្រិតសាលាបឋមសិក្សាចំនួន10និងកម្រិតមណ្ឌលសុខភាពចំនួន10ចំពោះកម្មវិធីវិតម្លៃនិងទទួលស្គាល់អង្គភាពផ្ដល់សេវាសាធារណៈគំរូមិនត្រឹមតែលើកទឹកចិត្តអង្គភាពដែលលេចធ្លោតែប៉ុណ្ណោះទេថែមទាំងបានយកចិត្តទុកដាក់គ្រប់គ្រងនិងជ្រោមជ្រែងដល់អង្គភាពដែលមិនទាន់មានចំណាត់ថ្នាក់ល្អជាគំនិតជាបច្ចេកទេសនិងធនធានមួយចំនួនដើម្បីចូលរួមប្រកួតប្រជែងជាមួយអង្គភាពផ្សេងទៀតស្មើៗគ្នាផងនិងចូលរួមលើកកម្ពស់ប្រសិទ្ធភាពនិងដំណើរការការងាររបស់ខ្លួនក្នុងការផ្ដល់សេវាជូនប្រជាពលរដ្ឋកាន់តែប្រសើរ